ងដែរសំងំចាំតែចិត្តសំងំព្រងជឿសាតាណែណាត់លប់នៅក្បែរលប់ជឿផ្សែប្រេងឆាអាចនឹងសងសាមអ្នកនិងមែនទេនៅលួងលំបនៅចាំខ្លះទេលោកអ្នកឈរយំនៅមុខបងស្រែកអងវឈរធ្វើទីស្គរព្រោះសងសាក្បត់បងចាំដែរទេពីដែលគេដៀលចាញ់ពីមុនបងអន់ខ្លាំងលែងនៅតែហ៊ានខត់ទាំងគ្មានអ្វីឲ្យគេបងស្គាល់ពីហើយមែនទេដែរនឹងត្រូវការគេទៀតឬបងធ្វើឡើងព្រោះឃើញគេមកលបវិញគេក៏ហក់បងទេគេអត់ផ្លូវទៅធ្វើស្រឡាញ់គាត់យ៉ាងណាក៏តែទន្ទឹងចង់ជួបគេវិញម្ដងទៀតបងឡងទៀងហើយអង្វែងត្រូវអាមគាត់បងទីដែរមានតែសំងំជុំខ្វាយខ្វល់រឿងបងទៀតអើវិជ្ជាត្រឹមនេះបងទៅណាទៅចូលលែងខត់ក៏មិនមែនអូនប្រែជាស្អប់តែហត់ក្វៀលចិត្តចាំរៀបសួរម្ដងទៀតចាអ្នកណានឹងក្បែរតែមានទេខ្ញុំទាំងចិត្តសំងំទ្រូងឈឺផ្សាតែអ្នកណាធ្លាប់នៅក្បែរពេលជួបស្នេហ៍ប្រេងឆាអាចនឹងសងសាមអ្នកនិងមែនទេនៅលួងលំបងនៅចាំខ្លះទេលោកអ្នកចូលយំនៅមុខបងស្រែកអង្វរចូលធ្វើទីស្គរព្រោះសង្សារក្បត់បងចាំខ្លះទេពីដែលគេដៀលចាញ់ពីមុនបងអន់ខ្លាំងម្លេងនៅតែហ៊ានខត់ទាំងគ្មានអ្វីឲ្យគេបងឈ្លានពីនហើយមែនទេដែរនៅត្រូវការគេទៀតឬបងធ្វើល្ងង់ព្រោះឃើញគេត្រឡប់វិញគេក៏ហក់បងទេគេអត់ផ្លូវទៅធ្វើស្រឡាញ់គាត់យ៉ាងណាក៏នៅតែទន្ទឹងចង់ជួបគេវិញម្ដងទៀតបងដងទៀងហើយអង្វែងត្រូវអាមគាត់បងទៀតហើយមានតែសុំមិនចាប់ឈប់ខ្វាយខ្វល់រឿងបងទៀតអើវិជ្ជាត្រឹមនេះបងទៅណាទៅចូលលែងគាត់ក៏មិនមែនអូនប្រែជាស្អប់តែហត់ក្វៀលចិត្តបងវាចាំត្រឹមនេះបងទៅណាទៅចង់លែងគាត់ក៏មិនមែនអូនប្រែស្អប់តែហត់ក្វៀលចិត្តThank you.
អរគុណចាអរគុណចាហើយអរគុណដល់កម្មវិធី